បាទជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនានៅក្នុង Channel ស្រុកខ្មែរបយូក៏ដូចជា Facebook Page បែបស្រុកខ្មែរបយូនៅពេលនេះពំនាំអារម្មណ៍លោកអ្នកនឹងទៅក្នុងបរិវេណវត្តសវណ្ណធម្មរាជវិញម្ដងបាទជិះចូលទៅបាទគឺនៅក្នុងទ្វារហ្នឹងមើលទៅដូចរចនាបថដូចជានៅប្រាសាទសិមៀបអញ្ចឹងបាទអញ្ចឹងបងប្អូនប្រហែលជាស្គាល់ហើយបាទទៅទស្សនានៅសិមៀបអីអាចចង់ទស្សនានៅតំបន់អង្គរអញ្ចឹងទៅនៅតាមអង្គរធំអីមើលបងប្អូនណាឃើញទេមើលរចនាបថដូចនឹងប្រាសាទអង្គរធំនៅខេត្តសៀមរាបអញ្ចឹងបាទបាទយើងមើលមកផែនយើងច្រឡំគ្នាថារូបខ្លងទ្វារវត្តសវណ្ណធម្មរាជនេះស្ដៀងនឹងរចនាបថនៅប្រាសាទអង្គរធំនេះតាមយុទ្ធការយកឃើញរបស់ខ្ញុំបាទតែប៉ុណ្ណោះបាទបាទអញ្ចឹងយើងជិះចូលទៅដល់ក្នុងបរិវេណវត្តសវណ្ណធម្មរាជហើយហើយយើងទៅមើលតើនៅជុំវិញបរិវេណវត្តសវណ្ណធម្មរាជហ្នឹងមានអ្វីខ្លះបាទតោះបងប្អូនទៅទស្សនាជាមួយក្រុមការងារស្រុកខ្មែរវិយយើងខ្ញុំទាំងអស់គ្នាបាទឥឡូវយើងចូលទៅក្នុងវត្តហើយបាទក្នុងវត្តហើយចូលទៅក្នុងវត្តគឺយើងឃើញការកសាងបែបរចនាបថប្រាសាទគឺស្រស់ស្អាតមែនទែនបាទឃើញទេបងប្អូនឃើញទេគឺប្រាសាទមានប្រាសាទធំកសាងលក្ខណៈបែបប្រាសាទធំប្រាសាទតូចបាទឥឡូវយើងពំនាំអារម្មណ៍បងប្អូនអ្នកទស្សនាជិះមកជុំតែម្ដងបាទជិះមកជុំមើលតើមកជុំហ្នឹងមកជុំប្រាសាទបាទយើងនិយាយថាប្រាសាទចុះមកជុំហ្នឹងតើមានប្រាសាទប្រមាណនៅជុំវិញតែម្ដងបាទបាទឥឡូវយើងឃើញប្រាសាទធំប្រាសាទតូចដែលកសាងនៅក្នុងបរិវេណវត្តសវណ្ណធម្មរាជនេះបាទបងប្អូនឃើញស្អាតមែនតើហើយរចនាបថវិញគឺគួរឲ្យកោតសរសើរចំពោះអ្នកកសាងមែនតើបាទស្ដៀងនៅប្រាសាទកោវត្តដែរបងប្អូនអានេះបាទតាមការយកឃើញរបស់ខ្ញុំបាទតាមការយកឃើញរបស់ខ្ញុំបាទយើងជិះចិត្តមកជុំហើយគឺយើងឃើញថាមានប្រាសាទធំហើយមានប្រាសាទតូចតូចកសាងជុំវិញប្រាសាទធំហ្នឹងមាន4ទៀតបាទមាន4បានហើយភាសាខ្លះដូចជាពណ៌រៀងខុសគ្នាដែរបងប្អូនមើលទៅក្រៃលោកខ្ញុំជំរាបជូននេះមានការច្រឡំអធិស្ស្រ័យបងប្អូនអ្នកទស្សនាហើយមានការលក់ដូរជុំវិញភាសាគឺហាក់ដូចជាកន្លែងតំបន់ទេសចរមួយឯងបាទបាទអូនេះមានភាសាមានអីច្រើនបងប្អូននេះនៅក្នុងស្រុកនិងក្រៅស្រុកជាទីស្នេហាហើយថ្ងៃនេះក្រុមការងារស្រុកខ្មែរវិញខ្ញុំបានចុះមកផ្តិតនៅរូបភាពនៅក្នុងបរិវេណវត្តសវណ្ណធម្មរាជបាទហើយនៅក្នុងបរិវេណវត្តសវណ្ណធម្មរាជហ្នឹងគឺមានប្រាសាទច្រើនបាទក្នុងនោះក៏មានប្រាសាទថាវត្រៃធម្មសភានិងប្រាសាទផ្សេងទៀតបាទហើយទេសភាពនៅក្នុងទីនេះគឺប្រៀបដូចជាកន្លែងបាទបរិវេណដ៏ស្រស់ស្អាតបំផុតពីព្រោះសិតតែជាប្រាសាទបរានបាទដែលលិចរូបយ៉ាងស្រស់ស្អាតហើយចង់ដឹងថានៅក្នុងបរិវេណប្រាសាទហ្នឹងមានរចនាបថនិងមានក្បាច់ក្បូរយ៉ាងណា
សូមបងប្អូនទាំងអស់គ្នាអញ្ជើញទៅទស្សនាជាមួយខ្ញុំបាទដូចតទៅ Let's go បាទជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម Facebook YouTube និងបណ្ដាញផ្សេងថ្ងៃនេះក្រុមការងារស្រុកខ្មែរ PU បាទបានមកដល់ទឹកដីក្នុងបរិវេណវត្តសវណ្ណធម្មរាជបាទហើយវត្តសវណ្ណធម្មរាជនេះគឺស្ថិតនៅក្នុងទឹកដីខេត្តកណ្ដាលស្រុកពញាឮនៅជិតភ្នំប្រសិទ្ធបាទនៅជិតភ្នំប្រសិទ្ធនៅជិតភ្នំរៀបអូនិយាយទៅនៅក្នុងស្រុកពញាឮនេះឃើញថាភ្នំជាកន្លែងទេសចរណាស្អាតណាស់ហើយហ្នឹងហើយកុំងាកទៅណាឆ្ងាយសូមរៀបរាប់នៅក្នុងវីដេអូនេះនេះអត់ឃើញឈ្មោះប្រាសាទទេប៉ុន្តែប្រាសាទនេះវាគឺគេកសាងនៅក្នុងហៅថាប្រាសាទចុះព្រោះអីមើលទៅទ្រង់ទ្រាយដូចប្រាសាទហ្នឹងមែនទេទ្រង់ទ្រាយដូចប្រាសាទចឹងប៉ុន្តែមុននឹងងាកមកនេះសូមជំរាបថាពេលដែលយើងមកនោះយើងមកក៏បានផ្ដិតរូបភាពជាវីដេអូចែកជូនដល់បងប្អូនយើងទស្សនាផងដែរឃើញខ្លោងទ្វារចូលមកខ្លោងទ្វារវត្តសវណ្ណធម្មរាជនេះគឺទ្រង់ទ្រាយមើលអីថារចនាបថសលៀសនិងប្រាសាទអង្គរធំដែរហ្នឹងហើយនេះខ្ញុំគាត់ថាប្រហែលទេបាទតែបើសិនជាយ៉ាងណាសូមអធិស្ឋានពីសំណាក់បងប្អូនអ្នកដឹងបានដឹងថារចនាបថបែបម៉េចហើយបែបម៉េចហ្នឹងហើយសូមអធិស្ឋានក្រែងលោកខ្ញុំធ្វើការរៀបរាប់តិចទៅវាមានការខ្វះចន្លោះជូនដល់បងប្អូនយើងទស្សនាប៉ុន្តែអ្វីសំខាន់អ្នកដែលបានដឹងហើយសូមជួយខមមិនជួយអីចឹងទៅដើម្បីឲ្យបងប្អូនយើងអ្នកទស្សនាក្រោយៗហ្នឹងគាត់បានដឹងថាអរចនាបថនេះបែបម៉េចរចនាបថនេះគឺរចនាបថប្រាសាទគូឬក៏រចនាបថបែបប្រាសាទណាមួយអាហ្នឹងបងប្អូនយើងអ្នកដែលចេះអ្នកដឹងសូមជួយខមមិនផងបាទអរគុណហើយខ្ញុំបានចូលមកដល់នៅក្នុងបរិវេណវត្តសវណ្ណធម្មរាជគឺយើងចូលមកដល់គឺយើងឃើញថានៅក្នុងបរិវេណនេះគឺការកសាងបែបជាលក្ខណៈប្រាសាទមាន2-3 ដែរបាទហើយមើលទៅស្អាតមែនតើស្អាតមែនតើហើយមិនត្រឹមតែប៉ុណ្ណោះគឺអាចតាក់ទាញដល់បងប្អូនលោកតាលោកយាយទាំងអស់អាហ្នឹងហើយបើយើងនិយាយពីនេះគឺថាពុទ្ធបរិស័ទលោកតាលោកយាយបងប្អូនប្រជាពលរដ្ឋទាំងអស់គ្រប់មជ្ឈដ្ឋានគាត់បានមកគាត់ចូលរួមណាមកទស្សនាអតិថិភាពនៅក្នុងបរិវេណវត្តសវណ្ណធម្មរាជនេះបាទដោយសារអីឃើញថាមានការកសាងលក្ខណៈដូចមិនប្រាសាទបាទហើយនឹងក៏គេដាក់ឈ្មោះដែរនៅមុខខ្ញុំដែរបងប្អូនកំពុងតែទស្សនានេះគឺមានគឺប្រាសាទឈ្មោះថាប្រាសាទហោត្រៃធម្មសភាបាទប្រាសាទហោត្រៃធម្មសភាបាទហ្នឹងហើយមានប្រាសាទនេះធ្វើស្អាតមែនតើបងប្អូននេះរចនាបថហើយមួយទៀតគឺនេះឃើញប្រាសាទនោះក៏ជាកូនប្រាសាទមួយដែរបាទប្រាសាទនោះបាទហើយបាទប្រាសាទគឺស្អាតតាមមែនតើឲ្យបងប្អូនឃើញប្រាសាទកូនប្រាសាទមួយនេះគឺប្រាសាទធំបាទធំប្រាសាទហៅត្រៃធម្មសភាបាទបាទមើលឲ្យក្រុមការងារយើងក៏ដើរទៅតាប្រាសាទនេះឈ្មោះអីដែរបាទហើយយើងឃើញថាមានបងប្អូនប្រជាពលរដ្ឋមកពីឆ្ងាយដែរមកទស្សនានៅក្នុងបរិវេណវត្តសវណ្ណធម្មរាជបាទបាទយ៉ាងស្អីចឹងប្រុសទឹកមុខញញឹមតែម្ដងបាទបាទនេះប្រាសាទនេះឈ្មោះបាទប្រាសាទនេះគឺរចនាបថគឺសៀងវាមានឯករាជ្យស្អាតបាទស្អាតហើយនៅក្នុងប្រាសាទហ្នឹងគឺមានព្រះពុទ្ធបដិមាមួយអង្គបាទគឺនៅខាងក្នុងបាទសូមមើលមកតាព្រះ
អនុមានដែលតម្កល់នៅក្នុងប្រាសាទឧត្តមតុងខានបាទមានដំណាក់បាទប្រាសាទទំនិញដល់ប្រាសាទយើងមើលទីនេះដល់យើងទៅបានមើលប្រាសាទនៃសៀមរាបអីចឹងបាទមើលស្អាតបាទការកសាងរចនាបថគឺស្អាតមែនទែនបាទលោកបងប្អូននេះដាក់ផ្លោតប្រាសាទរបស់យើងបាទស្អាតបងប្អូននេះថារូបភាពគឺយើងបាទផ្ដិតមិនចេះចិនណាយចែកជូនដល់បងប្អូននៅទស្សនាបាទគឺបងប្អូនមើលរចនាវត្តប្រាសាទស្អាតស្អាតមែនទែននៅក្នុងបរិវេណវត្តសវណ្ណធម្មរាជបាទអូនឥឡូវយើងបន្តពីមើលប្រាសាទមួយហើយយើងកន្លែងមើលនេះចិត្តប្រាសាទហោថ្លៃធម្មសភាហ្នឹងតើមានប្រាសាទអីមួយទៀតនេះបងប្អូនអមអមប្រាសាទហោថ្លៃធម្មសភាតែម្ដងប្រាសាទអត់អីចេះបាទបងប្អូនប្រាសាទនេះចេះនេះប្រាសាទញែកបាទប្រាសាទញែកប្រាសាទញែកនេះគឺដាក់នៅកសាងគឺអមនឹងប្រាសាទធំមើលទៅនោះបាទប្រាសាទធំនោះគឺប្រាសាទហោត្រៃធម្មសភាហ្នឹងមានប្រាសាទពីរបាទគេកសាងប្រាសាទពីរប្រាសាទទៀតអមនឹងប្រាសាទហោត្រៃធម្មសភាហ្នឹងនេះប្រាសាទញែកបាទប្រាសាទញែកនឹងប្រាសាទញែកក៏តម្កល់រូបបដិមាដែររូបពុទ្ធយើងរូបបដិមានៅក្នុងនោះគ្នាគឺអាចតែម្ដងបាទបាទបាទប្រាសាទបងប្អូនចូលមកស្គាល់តាមតែបងប្អូនក្នុងបរិវេណមកបងប្អូននេះគឺជាទិដ្ឋភាពក្នុងបរិវេណវត្តសវណ្ណធម្មរាជបាទក្នុងបរិវេណសវណ្ណធម្មរាជមានការកសាងបែបរចនាបថប្រាសាទបាទគឺស្អាតមែនទែនបាទគឺប្រាសាទមួយក្នុងនេះដូចជាប្រាសាទ3ដែរបងប្អូន4បងប្អូនបាទយើងមើលទៅដូច4ប្រាសាទប្រាសាទធំនឹងប្រាសាទខាងនោះទៀតបាទតែនឹងឈ្មោះអីទេមកខាងនោះតោះយើងអញ្ចឹងយើងចូលទៅក្នុងប្រាសាទហោត្រៃធម្មសភាមើលតែកសាងធំមែនទេតែមានទឹកពីបែបណាបាទសំជិញចូលទស្សនាអរគុណបងប្អូនយ៉ាស្អាតបងប្អូនអើយចូលទៅជ្រើមកទៅស្អាតណាស់អូបងប្អូនតោះបងប្អូនណាសូមប្រវល់មកជុំចែកជូនបងប្អូនយើងទស្សនាថាក្នុងនេះស្អាតដល់កម្រិតណាបងប្អូនវ៉ាវស្អាតបងប្អូនស្អាតខ្លាំងមែនទែនហ្នឹងហើយហើយសម្ដក់ខ្លួនតិចហើយប្រវល់មកជុំចែកជូនដល់បងប្អូនយើងទស្សនា
ហ្នឹងនេះអូរូបម្នេះនេះដូចចេញមកពីបន្ទប់ឋានសួគ៌អញ្ចឹងណាបងប្អូនណាហ្នឹងហើយអញ្ចឹងយើងចូលទៅក្នុងមួយជាន់ទៀតបាទចូលក្នុងមួយជាន់ទៀតគឺចូលទៅក្នុងប្រាសាទហោត្រៃធម្មសភាបាទអឺបាទអូននេះចូលត្រង់តែម្ដងបងប្អូនចូលតែម្ដងអូននោះមានលោកតាលោកយាយកំពុងតែសម្បងសម្រងបួងសួងសុំក្តីសុខក្តីចម្រើនពីព្រះអង្គគឺស្បរមីព្រះអង្គនៅក្នុងអឺបរិវេណវត្តអឺសវណ្ណធម្មរាជក៏ដូចជាប្រាសាទហោត្រៃធម្មសភាបាទសាមែនតើបងប្អូនអើយតោះជុំទៅក្នុងបាទស្អាតបងប្អូនណាមានតាលោកយាយកំពុងតែសម្បងសម្រងជើងមកពីខេត្តតាំងជួបគាត់ខានជើងមកពីខេត្តកពតបាទជិះមកខេត្តកពតតាមមកដល់មាននិស័យណាមកដល់វត្តនេះចិត្តតែអារម្មណ៍ដល់បងប្អូនយើងអ្នកទស្សនាមែនទេខ្ញុំសូមឡើងទៅលើមើលបងប្អូននេះនេះមើលបាទសូមងាកមកខាងនេះបងប្អូនវិញនិយាយទៅខ្លោងទ្វារគ្រប់ជ្រុងគឺស្អាតស្អាតមានរចនាបែបបត់ខ្មែរស្អាតមែនទែនមែនទែនបាទឃើញបងប្អូនបាទមិនចេះចំណាយចាជួនដល់បងប្អូនយើងអ្នកទស្សនានៅលើបណ្ដាញអញ្ចឹងសូមបន្តបងនេះតាមទ្វារវត្តមកចូលទៅនេះទៅតាមនេះនេះនឹងទីបងប្អូននៅក្នុងប្រាសាទបាទពិតជាប្រាសាទមែនបាទនេះផ្លូវគ្រប់ទិសបាទមកនោះចូលទៅនេះនឹងចូលខាងណាទៅខាងណាបដិចាយជូនដល់បងប្អូនយើងទស្សនាទេរសាស្អាតពេកស្អាតពេកអញ្ចឹងនឹងជាបដិទៅខាងណាបដិមួយស្ដាយមួយអញ្ចឹងអធិស្ឋានយើងថាបដិបានអស់បើថាបានណាប្រសាទស្អាតពេកទីគ្រាធំបាទធំល្វឹងល្វើយតែម្ដងមកគ្រប់ច្រកនេះបងប្អូននេះចូលតាមណាក៏មានដែរបាទបងប្អូនវិញណោះគាត់ប្រឡាំងបងប្អូនបាទបានដែរមិនឃើញឃើញទៅស្អាតមែនទេបងប្អូនបាទបងប្អូនទៅបាទมันบ้านบ่งบ่าวบ่งบ่าวบ่าสาธุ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 Thank you.
ាទបងប្អូនអ្នកទស្សនាជាទីរាប់អានបងប្អូនក្រោយពីបានទស្សនានៅទិដ្ឋភាពដែលក្រុមការងារស្រុកខ្មែរបយុបានផ្ដិតថតចែកជូនដល់បងប្អូនយើងទស្សនាយើងឃើញថានេះនៅក្នុងបរិវេណវត្តសវណ្ណធម្មរាជនេះគឺបាទមានការកសាងលក្ខណៈបែបជាប្រាសាទមានប្រាសាទធំហើយមានប្រាសាទទាំង4គឺនៅជុំវិញប្រាសាទនឹងទៀតហើយមិនត្រឹមតែប៉ុណ្ណោះក៏មានប្រាសាទមួយទៀតគឺប្រាសាទខ្ញុំមិនបានឃើញឈ្មោះប្រាសាទនឹងទេកសាងនៅអែបនឹងហើយក៏មានចិត្តចិត្តនឹងទៀតបាទមានដូចជាច្រើនដែរហើយបែបបរិជ្ឆនាគឺស្អាតមែនទែនប៉ុន្តែគួរសោកស្ដាយគឺយើងអត់បានសួរនាំឬក៏ធ្វើការសាក់សួរដល់លោកតាព្រឹទ្ធាចារ្យឬក៏បងប្អូនប្រជាពលរដ្ឋនៅជុំវិញប្រាសាទនោះទេអធិស្ឋានមិនថ្មីទេបាទគឺវីដេអូក្រោយគឺយើងនឹងទៅទីនោះម្ដងទៀតនៅវត្តសវណ្ណធម្មរាជនេះម្ដងទៀតយើងនឹងធ្វើការសាក់សួរទៅកាន់លោកតាលោកយាយឬក៏បងប្អូនប្រជាពលរដ្ឋឬក៏ចាស់ព្រឹទ្ធាចារ្យនៅទីនោះដើម្បីបញ្ជាក់ថាហេតុអីបានជាមានការកសាងប្រាសាទធំប្រាសាទតូចអីចឹងណាបងប្អូនអញ្ចឹងយើងងាកមើលនេះក្រុមការងារខ្ញុំចិត្តចេញទៅវិញហើយឃើញថាមានការកសាងដូចជាបារាយចឹងហើយមានដាក់រូបជុំវិញអូស្អាតមែនទែនគឺដូចនៅសៀមរាបអញ្ចឹងបាទណាបងប្អូនឃើញទេបាទសំបីតាខ្លោងទ្វារចូលបាទគឺរចនាបថដូចប្រាសាទកោធំចឹងអានេះអ្វីដែលខ្ញុំជុលណាយល់ឃើញអញ្ចឹងបងប្អូនបានក្រោយវិទ្យាសាស្ត្រហើយសូមជួយគ្រប់គ្រងនៅសកម្មភាពរបស់ពួកក្រុមខ្ញុំបាទផងគឺ channel ស្រុកខ្មែរបយុក៏ដូចជា Facebook page ស្រុកខ្មែរបយុដូច្នេះសូមបងប្អូនចូលរួមគាំទ្រតាមរយៈការទស្សនា like share follow ក៏ដូចជា subscribe channel ស្រុកខ្មែរបយុរបស់យើងខ្ញុំទាំងអស់គ្នាផងបាទបាទហើយនៅពេលនេះក្រុមការងារស្រុកខ្មែរបយុសូមជម្រាបលាពីបងប្អូនយើងអ្នកទស្សនាប៉ុណ្្នឹងសិនជួបគ្នានៅវីដេអូប្រកបក្រោយទៀតប៉ុន្តែសូមកុំភ្លេចបងប្អូនបាទចូលរួមគាំទ្រដោយចុច subscribe channel ម្នាក់មួយផងឲ្យ like ឲ្យ share ចេញមួយផងហើយនៅក្នុង page Facebook page គឺសូម like follow ឬជា share ផងបាទដើម្បីឲ្យយើងមានកម្លាំងចិត្តក្នុងការផ្ដិតរូបភាពនេះនេះនៅក្នុងប្រទេសកម្ពុជាយើងចែកជូនដល់បងប្អូនយុវទស្សនាបាទហើយគោរពជូនពរបងប្អូនទាំងអស់គ្នាសូមមានសុខភាពល្អសុខភាពគឺជាមូលដ្ឋានគ្រឹះគឺជាទ្រព្យសម្បត្តិដ៏មហាសាលសម្រាប់ពួកយើងទាំងអស់គ្នាសម្រាប់ពេលនេះក្រុមការងារស្រុកខ្មែរបយុបាទសូមអរគុណសូមគោរពលាបាទបាយបាយ